national អតញ្ញាណ បាន មានអា brand ឈុត card ហ្នឹងហើយទៅចូលឈ្មោះម្ដងទៀតហើយយើងដោតទៅដោតចូលអាម៉ាស៊ីននេះទៅដើរលេងអស្គាល់ហើយអតញ្ញាណ បានឈុតមកឆ្នោតឈុតយកឈុតយកហ្នឹងហើយជួយអឺអត់ដោតអតញ្ញាណស៊ីសេរីថ្មីទាំងអស់ស៊ីសេរីថ្មីមានអាមានស៊ីមដូចគ្នាទាំងអស់ហ្នឹងអត់មានណាតញ្ញាណសេរីចាស់ទេតែសុំសរសើរអ្នករៀបតាមបែបរៀបខ្លះខ្លាំងសុំសរសើរគេស៊ី database មួយរាប់លានដុល្លារណា database របស់ជាតិនឹងរៀបមកចាក់ database វាធំទៅទៅមិនគិតទីចាំចាញ់ទៅដកទៅតែនេះគេបែកឲ្យបាក់ទ្រី57ហ្នឹងមែនអីគេ57 57 Yes ដាក់លើនេះណាគេយកទៅដល់ណាដល់ណា5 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 5
Sắp